បាទសួស្តីបងប្អូនទាំងអស់គ្នាបាទឥឡូវនេះបន្ទាប់ពីធ្វើដំណើរកម្សាន្តទៅហុងកុងម៉ាកាវឌូបៃអាប៊ូដាប៊ីកូរ៉េឥឡូវនេះមកដល់បាទទេសភាពស្រុកស្រែវិញម្ដងបាទបាទមកបាទបងស្រីបងអើយសម្រាប់បងស្រីបងត្រីអូយេមកដល់វាភ្នំបាទរៀនបងត្រីអង្គីបាទឥឡូវជួបគ្នាពេលក្រោយបាទបាយចង់ប្រាប់តែប៉ុណ្្នឹងឯង